និយាយពីថាប៉ុណ្ណាកូនស្រីសំណប់ចិត្តខ្ញុំឲ្យតែគេសប្បាយចិត្តប៉ាប៉ាម៉ាក់ម៉ាក់នាំទៅដើរលេងកន្លែងណាសប្បាយចិត្តគេអោបថើបប៉ាម៉ាក់គេនិយាយ thank you អីចឹងទៅហើយមូលហេតុនេះដំបូងឡើយហ្នឹងគឺដោយសារអេខាងសាលា AI គេមាន school trip ទៅលេងនៅដូស៊ីនៅជីបមុង271ហ្នឹងបងបងចាមកដល់ផ្ទះវិញអួតម៉ាក់ម៉ាក់អូយអូនសប្បាយអូនសប្បាយខ្លាំងមែនទែនអូនចង់ទៅនឹង again mommy អូនចង់ទៅនឹង again ចាចឹងទៅខ្ញុំក៏ថ្ងៃនេះអឺចោបិទឈប់លក់មួយថ្ងៃទៅចាមកជូនកូនដើរលេងក៏ពិតគាត់សុំទៅអឺ3 4ដងហើយតែខ្ញុំរវល់ខ្លាំងពេកទៅមិនបានជូនមកអញ្ចឹងណាហើយគេនៅកន្លែង playground គេហ្នឹងគឺនេះគេមានធ្វើដូចជាក្រានបាយជាក្រានអីចឹងណាចាគេមានកន្លែងលាងចានគេមានចានមានឆ្នាំងមានសាច់ចាមាននេះមើលនេះមានសាច់ប្រទេសមានសាច់ steak មានអំបិលម្រេចអីចឹងទៅចាមានចានមើលកន្លែងនេះ Angelique គេធ្វើគេ cooking គេចម្អិនអាហារអីចឹងណាគេធ្វើមានចក្រានហ្គាសមានអីទាំងអស់ចឹងក្មេងគាត់ enjoy ចាហើយកន្លែងនេះអឺកន្លែងមានក្មេងលេងមាន ball មានអីកន្លែងក្មេងរំអិលគូតអីចឹងទៅចាក្មេងៗចង់ចូលលេង ball លេងអីចូលបានតែ Angeli អត់ចូលសោះកន្លែង ball អីហ្នឹងគេលេងតូចហីគេមកលេងកន្លែងនេះគេធ្វើដូចគេ shopping គេអូសអាទៀសមកចឹងទៅចាក្នុងកន្លែង shopping របស់គេហ្នឹងគេមានសាច់ steak គេមានផ្លែឈើមានអីមានមៀលទឹកដោះគោមានអឺទឹកម្ទេសទឹកប៉េងប៉ោះអីគឺគេមានទាំងអស់ចានិយាយរួមបើទៅពេលព្រឹកគេរៀបចំស្អាតស្អាតទេតែដែលយើងទៅនេះទៅយប់អីចឹងក្មេងៗគាត់យកលេងវល់ឡើងពេញនឹងអស់ហើយចាធ្វើមានកន្លែងដូរកៅដូរអីទៀតអីចឹងនេះកន្លែងដាក់ភេសជ្ជៈភេអីចឹងតែកន្លែងនេះក្មេងៗគាត់យកអត់ដល់ទេចាហើយកន្លែងនេះកន្លែងអំអិលគូតលេងអីចឹងណាលំពេលគាត់លេងអនុធុញគាត់មកលេងអំអិលគូតអំអិលអីទៅស្រែកតែចិត្តគាត់ចាហើយបើក្មេងធំធំគេមានលេងជិះខ្សែរ៉តទៀតតែអូនអេនជលីគាត់នៅទូចពេកអឺគេឲ្យជិះឯណាមួយក៏ខ្ញុំអត់ឲ្យកូនខ្ញុំជិះដែរហើយគេមានជិះ train ជិះអីទៀតដូចវីដេអូដែលខ្ញុំផុសអូខ្ញុំតាមបានផុសវីដេអូ train ហ្នឹងគេមានអាទៀភ្លើងជិះជុំវិញហ្នឹងចឹងណាខ្ញុំសូមសុខទៅឡើងជិះគេដែរចាំងវិលមកហើយនេះគឺជាសកម្មភាពប៉ាប៉ាគេថតកូនគេគ្រប់កន្លែងហើយឈុតរ៉ូបដែលអូនពាក់កាបូបអូនស្ពាយស្បែកជើងអូនពាក់អីហ្នឹងណាសិតតែនៅកន្លែងគេហ្នឹងទេមិនមែននេះទេមិនមែនបោះអូនពាក់វិទះទៅទេចាតែខ្ញុំមុនលោនឹងខ្ញុំហិតមើលដែរមានស្អុយមានអីអត់តែមានស្អុយមានអីទេខ្ញុំលោឲ្យកូនពាក់ទៅចូលអានំគាត់ទៅលេងហើយគាត់លេងមកអស់ចិត្តអស់ចង់អញ្ចឹងទៅចាបងបងទៅលេងកុំភ្លេចយកស្រោមជើងទៅតែបើយើងអត់យកទៅយើងអាចទិញនៅនឹងបានតែយើងមានស្រោមជើងខ្លួនឯងទៅវាអស់លុយអញ្ចឹងណាព្រោះកន្លែងណាក៏ដូចកន្លែងណាដែរគ្រប់ playground ទាំងម៉ាក់ទាំងកូនត្រូវតែទាំងប៉ាអីត្រូវមានស្រោមជើងទាំងអស់ថ្ងៃនេះខ្ញុំមកចំថ្ងៃសៅរ៍អាទិត្យចឹងតម្លៃ Angeli 8រៀលអេតថែមទិញកាតមួយរៀលទៀតអស់9រៀលគេ free មនុស្សធំម្នាក់ដល់ពេលប៉ាប៉ាចូលដែរប៉ាប៉ាថែម3រៀលពីលើទៀតអញ្ចឹងទៅល្ងាចមីហ្នឹងអស់12ដុល្លារតែនឹងស្រោមជើងខ្លួនឯងណាចាហើយឡើយនេះគាត់មកចូលលេងបលលេងអីចឹងណាតែតាមតែខ្ញុំមើលកន្លែងនេះគាត់ពេញចិត្តជាងគេគឺកន្លែងធ្វើម្ហូបអាហារក៏កន្លែងមានសាច់មានអីហ្នឹងយើងនិយាយប៉ានេះមកគាត់ណាកូនម៉ាក់ចង់ញ៉ាំភីសាកូនម៉ាក់ចង់ញ៉ាំ steak ម៉ាក់កូនចង់ម៉ាក់ចង់ញ៉ាំទឹក orange អីគាត់ធ្វើឲ្យយើងអញ្ចឹងអញ្ចឹងគាត់ enjoy កន្លែងនេះគេមកលេងនេះប៉ាប៉ាគេមកថតកូនគេ។